ដៃកូនប្រុសបងដប់ដៃកូនប្រុសមើលក៏ក៏មើលមុខគ្នាអូនមើលបងណាងដល់អីបងបូជាតយសោភាប្រជាគៈប្រសាទពពៀនទឹកប្រវត្តិដំណាក់ចន្ទចក្រហោប្រពុទ្ធរូបប្រពន្ធតពវិញព្រះមហាទិព្វឆាយាប្រវិជ្ជាប្រគូទរហេតុកែតបតរកៈព្រះជាអ្នកក្នុងព្រះបរមរាជវាំងនៃព្រះទីជានាចក្រកម្ពុជាដែលជាទីសក្ការៈគុណជាអ្នកប្រជាពលរដ្ឋទូទាំងប្រទេសមានជាអាចព្រះវិញ្ញាណខណ្ឌនៃប្រកាសសុរិយៈបរមរតនកោសូមជាសម្ដេចព្រះវរៈប្របាទកងចក្រប្របាទកងទុតិយគ្លេគ្លីមានឆ្ងាយខ្លាយទៅជាប្រការដតីឡាយWhat?
ដែលប្រអត់លោកបានត្រាស់បង្គោលបញ្ជាឲ្យយើងទៅពីនេះទៅកន្លែងទៅវត្ថុមានលក្ខយកទៅកាត់កោកេសាកេសីមកប្រកោស្រីលោកមហាសទ្ធិនៅភូមិសាកឆេះលើលោកទេវតាពជាប្រពៃណាអញ្ចឹងថ្ងៃនេះខ្ញុំអាចក៏មានហេតុផលល្អចម្លែកតាមក្នុងហរតីដែរក្រាបទូលអញ្ចឹងយើងតែពីអ្នកគុំនៅក្នុងយួយណាពងនំនៅក្នុងកន្លែងចុះទៅឋានកណ្ដាលតែម្ដងមកចោលពងនំតែកណ្ដោតទៅលោកទេវតាជប់សិនទៅក្រាបទូលបើអញ្ចឹងអាត្មានឹងលើកហាត់ទូលសូមដល់រករៈស្រេចទេវតាថែរក្សានៅទ្វីបទុះទាំង8សូមឲ្យលោកប្រធានក្រសួងទឹកប្រៃទឹកធ្លាក់មកដល់ដៃខ្ញុំទៅពីដូចនេះកំឡងបងប្រធានទៅវិញទៅមកអីសំអាងមកពីខាងណាដល់បងហើយទៅ
ែងខោអាវនឹងសំសំអត់មានស្គាល់ទេតែគាត់ថាថាដែលខាងកូនរបស់លោកមហាសេដ្ឋីបាទសេរីរតនសមាការបាទហើយអញ្ចឹងហើយគេគាត់ថាកូនកំឡោះលោកមហាសេដ្ឋីលោកបានរកអ្នកមកបន្តណាសត្វតអ្នកចេះអ្នកដឹងសត្វបណ្ឌិតកវីហើយចំណែកកូនស្រីសត្វស្រីគ្រប់លក្ខរកបានអោចូលមកបន្តចូលពេញលក្ខណៈស្រីល្អប្រពៃណាចាំខ្ញុំសាកសួរទៅអ្នកកំឡោះខាងកូនប្រុសសិនបងណាបាទសួរអើយចេញទៅខាងខាងណាសិនបងអូអ្នកកំឡោះខ្ញុំទីបងណាខ្ញុំចិត្តដៃកូនខ្ញុំអត់ចេះអាណាស្បាប់ខ្ញុំអត់បានចាជំរាបសួរដែរអើយបងបើនឹងវិញល្អបងណាបាទខោតិចមើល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 អូយវិញមែនបងអើយបាទសួរក៏អពុទ្ធទៅជួរណានេះកំឡោះនេះល្អណាជំរាបសួរបងជំរាបចាបងខាងលើខ្ពស់ពេកស្ពែមកមានអោមកទៅអោមចឹងបងអើមកឈរតាមែនអូយទៅប៉ាំងណាបានជួនដើមតោចិត្តប្រមើលធំហើយតែបដូរចំណងយកមិនបងអេខ្ញុំធ្លាប់ឃើញគេដាំដលោចឹងហើយជំរាបសួរចាអេគេមកជំរាបសួរចាប់ទេគេថាជំរាបសួរបងសំឡាញ់ហើយចូលទៅបងចាំហើយបងក៏ចាំដែរដល់គេជំរាបសួរដល់ល្អហើយអូនសំឡាញ់ហ៊ានណាហ៊ានណាហ៊ានជំរាបសួរខ្ញុំវិញណាអរគុណអរគុណបងមកបែកគ្នានៅកន្លងបែកគ្នាពើកពើកបងអាថ្ងៃកោចាប់បងតាំងបីជំហានស្រោមបីជំហានអីជំហានសួរបងអេមកចាំតែផាក់ស្អីគេជំហានសួរបងហ្នឹងអីអានគ្នានៅថ្មីគ្នាអៀនតើគូអូយយកមកនេះចាប់ដល់នេះខ្ពស់ល្អទីបោះចាក់ហើយណាជិះសុខមកអត់ថាអត់ចេះស្ដាប់ទេអឺហើយអូយភ្នែកបាក់អស់នៅលូនភ្នែកចាស់ចាបាក់អស់ហើយនោះហើយលោកបងចេញពីខាងណាដែរមកពីបើចាកំពុងស្ពឹងអូកំពុងស្ពឹងតែខាងកំពុងស្ពឹងក្តោបចឹងណាបងក្តោបចឹងណាចាបាទដាក់ចឹងមកមកណាចាអូមើលខាងនោះថាទៅសួរខាងនេះខាងនោះអត់សួរផងហើយចាជំរាបមើលមកហើយជំរាបសួរអ្នកកំឡោះណាលោកឡានតិចទៅកំឡោះបាត់តែរៀនតិចមើលអូពូពូស្អាតម៉ែបងយ៉ាងនេះអីមកធំកំពុងស្ពឹងទៅសត្វសត្វល្អល្អកំពុងស្ពឹងកំឡោះប៉ានរឿងណាណាបងណាបាទចេញមកមុខទេបងចេញមកមុខទេបងម៉ែគាត់មើលរៀនតែអ្នកចេះតែពួកឯងមើលទៅទៀតកន្លែងខ្ញុំឆៃអីទូសាទូសាអីនេះហើយហើយស្គែបស្គែបមកកាលមកកន្លែងនេះយើងត្រូវមានចរាចរល្អណាស់មកមកធានាទីម៉ានដែរឆ្នាំទី1ឆ្នាំទី1ចេះសូត្រនៃលេខអត់ចេះសូត្រនៃកលាហានៃកលាចេះសូត្រនៃកលាហាតើមិនចេះសូត្រទេមុខនំស្អែកអត់ចេះហើយកសោមនៃកាឡាទីមើលខ្ញុំមកអីមកត្រូវបានណាខ្ញុំកាឡាម្ដងកាឡាកាឡាពីរដងម្លិះកាឡាពីរដងម្លិះកាឡាបីដងម្លិះកាឡាក
លា3ដងកលីតកលាកលា4ដង2លីតកលា4ដង2លីតកលា5ដង2លីតកលាកលា5ដង2លីតកលាកលា6ដង3លីតកលា6ដង3លីតកលា6ដង3លីតថាច្បាស់កលា3កលា6ដងកលា6ដង3លីតហួយហើយដាច់ផ្កាទីគេបាយលីតហើយនៅចិត្តឯងចិត្តបងបាទអរគុណណាស់បាទដល់ឆ្នាំទី3ទី3ទៀតណាអរឆ្នាំទី1បាទនៅសល់2ឆ្នាំទៀតចឹងណាពូតបាទ3ឆ្នាំទៀតជម្រាបសួរទីទៅថាខ្ញុំចេះដល់ចាំចេះដល់លោកណាបាទអរិយពីបងដល់ឆ្នាំទី1ហើយហើយលោកឈ្មោះអីគេឈ្មោះអីឃៀនមកស្អីឃៀនបានថាអ្នកចេះដឹងហើយជាបណ្ឌិតហើយបាទតិចទៀតដល់ដល់បណ្ឌិតហើយបាទចាំលោកទៅបាទទៅជំនាបសួរលោកប៉ាអ្នកបាទថាខ្ញុំបាទឈ្មោះសុកសុភាមជាបាទអ្នកចេះអ្នកដឹងបាទណាបាទហើយលោកកុំខ្ញុំបាទឈ្មោះសុកសុភាមវាចេះអ្នកដឹងបាទខ្ញុំបាទជាឆ្នាំទី1ខ្ញុំបាទមានឆ្នាំទី1ខ្ញុំអត់ទាន់ឈប់ទេខ្ញុំអត់ទាន់ឈប់ទេព្រោះមកអត់លុយទៅដល់ប្រពន្ធឲ្យខ្ញុំហើយព្រោះមកអត់លុយទៅដល់ប្រពន្ធឲ្យខ្ញុំព្រោះមកអត់លុយទៅដល់ប្រពន្ធឲ្យខ្ញុំចាំខ្ញុំចប់ខ្ញុំរៀនធ្វើការខ្ញុំចប់រៀនធ្វើការខ្ញុំយកលុយទៅដល់ប្រពន្ធខ្លួនឯងខ្ញុំយកលុយទៅដល់ប្រពន្ធខ្លួនឯងខ្ញុំដើរទៅដល់ប្រពន្ធណាថោកថោកដែរតាមប្រភេទឡៃឡុងអរគុណណាស់បាទបាទតែគូចោះយ៉ាអ្នកកំឡោះអរគុណអ្នកកំឡោះទី3មកឲ្យកំហុសឲ្យកូនអរគុណដល់ពីដល់ប៉ុណ្ណាបាទឈរហ្នឹងក៏ដល់ទឹកមុខអ្នកកាមេរ៉ាអ្នកណាយអាកាចាស់ខ្លងព្រួយេម៉ែច្បាស់ចឹងទេអ្នកណាយចាអូមកមកចាអាកាចាស់ដែរអ្នកណាចេះចេះតើចុះហើយហើយញ៉ាំឈ្មោះអីកូនដាលីនហើយអាដាលីនឆ្នាំហ្នឹងអាយុប្រហែលណា15ហើយអាដាលីនហ្នឹងឆ្នាំទីប្រហែលទី9ឆ្នាំទី9ហើយឈប់ណាហើយអាដាលីនមិនប្រើទូរស័ព្ទឯងអត់ទៅទីណាលីនអាដាលីនចេះហៅម៉េចអាដាលីនអៀនអៀនអូនតាសាច់ទៅអៀនម៉ែនលើឆ្នាំមកហោប៉ុណ្ណាកូនលើឆ្នាំនេះហើយកុំឲ្យអៀនកូនឯឆ្នាំនោះលើភ្លៀងមកចោះអៀនអាលីនគេចោះអស់ហើយចាំមើលឡើងសាច់របស់គេកូនឆ្នាំនោះបកាអាដាលីនហាមត់ណាបែរទៅកាមេរ៉ាហ៎មួយទី3ហាមត់ណាមួយទី3ហាថុំអូយបិឆោតថ្មីដល់ប៉ាទេបងចុះកោកូនគេអារ៉ាលីនបាក់អៀនហើយបងម៉ៃឆ្នាំនោះចឹងអាបកែឆ្នាំនោះបកែបាទចារៀងទូចស្អាតទៀតណារ៉ាលីនណាបងអូអាចារ៉ាលីនទៅគុំវិញចោលបងណាគុំវិញចុះអីអញ្ចឹងជំនាញសួរដែរបាទកោតទេអញ្ចឹងណាហើយសុំជួយអ្នកនាងតូចផងបាទសុំជួយកូនកំមបាទអញ្ចឹងបាទបាទសម្លាញ់ណាបាទអ្នកកំឡោះគាត់សុំជួយតែអ្នកបោះធំបងបានទេចឹង
សួរអ្នកនាងបាទហើយដែរសូមសួរអ្នកនាងតិចគប់ប្រកាយប្រកាអីអ្នកនាងណាអត់អីទេហើយចឹងអ្នកនៅខាងឆ្វេងដៃចិត្តអត់ទេអឺខាងឆ្វេងដៃស្វាមីខោឡាននោះនោះតាស្វេងដៃអីណាអីបាទអីមកនេះស្វាមីអ្នកនាងតែឆោតទៅឲ្យកាមេរ៉ាគេចាប់តិចបាទនេះឲ្យប្រពន្ធយើងណាមែនទេអ្នកនាងចង់សាកចិត្តលេអូចង់សាកចិត្តអរគុណគូចាំចាំបាទហើយចូលលោកប្រុសនៅខាងស្ដាំដៃអ្នកនាងត្រូវយ៉ាងម៉េចចាស្វាមីចាបាទអូចាស្វាមីឈ្មោះអីអ្នកនាងឈ្មោះអីលុយសំរតសំរតសំរតណាឈ្មោះប្រុសលុយសំរតហើយអញ្ចឹងដល់ពេលចាប់ពីស្អែកទៅយើងហៅហៅរត់រត់ហៅមកហៅហៀហៅហៀណាល្អណាស់យើងហៅហៀពួកខ្សែចិនសត្វប្រៃតឹងតឹងហើយបាទរត់ទៀតទៅខ្ញុំសួររត់បាទហើយអ្នកនាងនឹងអង្គុយឯកលោករមនឹងត្រូវជាអមិនដែរទេអាគុតហជាអូអាណាគុតដែលលោកពុកទាមែននេះបងអីខ្ញុំស្រាប់លើអញ្ចឹងត្រូវជាអមិនលោកត្រូវជាអមិនអាណាគុតហជាគាត់ដងឆែកព្រោះដល់លោកពុកទាហ្នឹងមែននេះអីត្រូវជាអមិនគុតដងហជាអាយ៉ាអូអត់ពីយាយឯស្មានលោកកោតទីសាសាកាលដល់ពេលដល់ភរិយាចឹងបានច្បាស់ណាស់មកណាហើយដល់ភរិយាឈ្មោះអីទៀតឈ្មោះអីឈៀងដូចចទីដូចចទីបាទឈៀងដូចចទីឈ្មោះសំបាទអូចឹងដល់ពេលស្អែកទៅយើងហៅចទីចទីហៅអីអូនហើយអូននេះអើយចាំរត់ហៅអូនទៅឯងហាពុំទៅណាអញ្ញាជួបហើយកូនកំមនោះក៏ស្អាតដែរស្រស់ស្អាតតែបងអត់សោះបាទចាដល់តចៅក៏ស្អាតចឹងដែរគេអោស្អាតដូចគ្នាអញ្ចឹងក្រាក់កន្ត្រៃបដងហើយណាបងណាបាទអញ្ចឹងយើងចៅណាបាទយកទៅប្រកលជូនអ្នកទាំងពីរមកកែលោលោកនោះមិនស័ក្តិសិទ្ធអីឲ្យអ្នកស្ទៀបមើលចាចាអោអ្នកវិញស្ទៀបអត់ទេចាដែរបងចាតិចណាហើយក៏បោតិចដែរអូពុទ្ធិសាសិតដែរណោះបាទបាទមិនភូបាទេបាទអញ្ចឹងអ្នកមកអើយជម្រាបសួរមកទេចាបាទមកអើយស្ទៀបោតិចដែរទេអូតិចណាបាទនេះហើយជារបស់ពុទ្ធទេណាអត់មានបោទេអញ្ចឹងមកអើយបោតិចហើយក៏ព្រឹទ្ធរូបក៏បោជាវមកអ្នកម្ដាយទទួលបានជាវព្រះទឹកប្រៃទឹកបាទយកតកាត់កោកេសាកសៃកុំប្រកោស្រីសូមឲ្យរកស៊ីមានបានកាត់កោវាគុំតិចតជុំសុខអង្គរមនីឲ្យបានគាត់ទៅពីចេះសិស្សឡើងគ្នាលោកអសាជីវិតរៀងរៀងខ្លួនបាទគាត់ក៏ពិនិត្យទៀតណាផ្លាច់ប៉ាកាផ្លាច់ប៉ាអសូនពួនបាទ